រុស្ស៊ីអាចនឹងប្រកាសដាក់បញ្ចូលតំបន់ចំនួន4របស់អ៊ុយក្រែនឲ្យស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងសន្តិសុខជាតិអង់គ្លេសបានព្យាករណ៍ថារុស្ស៊ីអាចនឹងប្រកាសដាក់បញ្ចូលតំបន់ចំនួន4របស់អ៊ុយក្រែនក្រោមការគ្រប់គ្រងរបស់ខ្លួននៅក្នុងសប្តាហ៍នេះក្រសួងសន្តិសុខជាតិអង់គ្លេសបានប្រកាសថាប្រធានាធិបតីរុស្ស៊ីលោកពូទីនអាចនឹងថ្លែងសន្ទរកថាដំបូងប្រកាសដាក់បញ្ចូលតំបន់ចំនួន4ក្នុងទឹកដីអ៊ុយក្រែនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីការបោះឆ្នោតប្រជាមតិកំពុងតែធ្វើឡើងតាំងពីថ្ងៃទី23ខែកញ្ញានិងបញ្ចប់ទៅនៅថ្ងៃទី27ខែកញ្ញានេះน้ำเลียบคุณภาพละอบพดโอ้ยการสับน้องปัวพลีซอสอาดโดนเจ็ดតាមការប្រកាសរបស់ក្រសួងសន្តិសុខជាតិអង់គ្លេសប្រធានាធិបតីរុស្ស៊ីនឹងថ្លែងសន្ទរកថាទៅកាន់រដ្ឋសភារុស្ស៊ីនាថ្ងៃទី30ខែកញ្ញាហើយពេលវេលានោះលោកនឹងអាចប្រកាសដាក់បញ្ចូលតំបន់ស្វ័យភាពដែលទើបតែបោះឆ្នោតប្រជាមតិដែលមានការគាំទ្រខ្ពស់ក្នុងការផ្ដាច់ខ្លួនចូលជាមួយរុស្ស៊ីដូចជាតំបន់គ្រីមៀប្រភពព័ត៌មានពីសភារុស្ស៊ីបានបញ្ជាក់ថាមានតំណាងរាស្ត្រជាច្រើននឹងស្នើឲ្យបើកកិច្ចប្រជុំដើម្បីអនុម័តច្បាប់ថ្មីស្តីពីការដាក់បញ្ចូលតំបន់ភាគខាងកើតអ៊ុយក្រែនក្រោមការគ្រប់គ្រងរបស់រុស្ស៊ីការអនុម័តអាចនឹងធ្វើឡើងនៅថ្ងៃទី28និងថ្ងៃទី29ខែកញ្ញាឆ្នាំ2022